សួស្តីអ្នកគ្នាស្វាគមន៍មកកាន់ channel សុជី KH បាទថ្ងៃនេះយើងនឹងបង្ហាញអ្នកគ្នាពីរបៀបនៃការធ្វើថូដោយពី ស៊ីម៉ងឬពីកន្សែងអញ្ចឹងអ្នកគ្នាអាចធ្វើបានខ្លួនឯងនៅផ្ទះបាទអ្នកគ្នាអញ្ចឹងយើងចាប់ផ្ដើមធ្វើអ្នកគ្នាបាទអញ្ចឹងកុំភ្លេចជួយចុច subscribe និងរូបកណ្ដឹងមួយផង